នេះគឺជាប្រភេទដើមព្រីងព្រីងបងព្រីងដែលមានផ្លែធំធំហ្នឹងទៅបើយើងទិញកូនរបស់គេគឺថ្លៃអញ្ចឹងធ្វើកោខ្លួនគឺឲ្យតិចបងប្អូនណានេះឥឡូវដោះរយៈពេលកន្លះខែជាងបងប្អូនកន្លះខែជាងគឺដោះបានប៉ុណ្នេះគឺស្អាតបងប្អូនណាគឺស្អាតណាស់ហ្នឹងហើយសម្រាប់បងប្អូនទាំងអស់គ្នាដែលត្រូវការនៅប្រភេទពូជស្មៅចំណីសត្វមិនថាជាប្រភេទស្មៅទឹកស្មៅគោកឬក៏ប្រភេទឃ្លុំគោចង្ក្រង់គោម្សៅទឹកដោះគោគឺបងប្អូនទាំងអាចធ្វើការទំនាក់ទំនងខ្ញុំបានតាមរយៈលេខទូរស័ព្ទពីខ្សែគឺ0 9 85 83 25 9 35 85និង35ខាងខ្ញុំមានសេវាសម្រាប់ផ្ញើចេញគ្រប់ខេត្តក្រុងក្នុងប្រទេសកម្ពុជាយើងបងប្អូនកុំភ្លេចណាសម្រាប់បងប្អូនអរគ្នាដែលត្រូវការនៅប្រភេទម្សៅដោះគោឬក៏ដុំរ៉ែគឺអាចធ្វើការទំនាក់ទំនងមកខ្ញុំបានអញ្ចឹងយើងបន្តទៀតបងប្អូនតាក់ទងជាមួយនឹងព្រីងនេះគឺយើងងាយស្រួលក្នុងការបដោះហើយបងប្អូនអរគ្នាឃើញថានៅក្នុងមួយថង់ដោះ4 5នេះមិនមានខ្ញុំបដោះ4 5គ្រាប់ទេគឺអត់ទេគឺយើងបដោះត្រឹមតែមួយគ្រាប់ទេបងប្អូនណាប៉ុន្តែគឺវាដោះបែកបែកកន្លែងខ្លះមាន4កន្លែងខ្លះមាន3មាន2អានេះខ្ញុំបែកឲ្យខ្លះណាដោយសារវាដោះមកគឺក្នុងមួយគ្រាប់ដោះចេញ3 4បងប្អូនណាដល់ហើយយ៉ាងម៉េចដែរអញ្ចឹងខ្ញុំសាកល្បងក្នុងការឲ្យទុកទាំងអស់មើលចាំមើលវាល្អក៏អត់ហ្នឹងហើយអញ្ចឹងសូមអរគុណ។